បាទសុខពិសិដ្ឋបាទសូមគោរពនិងជំរាបសួរបាទម៉ែបងប្អូនសិស្សានុសិស្សបាទលោកគ្រូក៏ដូចជាអ្នកដែលកំពុងតាមដាននៅកម្មវិធីបាទចេញផ្សាយបាទបង្កើតពលរដ្ឋខ្មែរបន្តគឺជាហេតុបាទបងឡានហ្គេមបាទនៅក្នុង Unity3d បងប្អូនអញ្ចឹងនៅក្នុងអេពីសូតនៅក្នុងវគ្គនេះគឺប្រធានបទបាទតទៅទៀតគឺយើងមាននៅlobby ហើយយើងអត់មាននៅ LoadingScreen អញ្ចឹងright click ចូលមកកាន់ UI ក៏នៅមេមួយហើយយើងឈ្មោះថា LoadingScreen ហើយយើងធ្វើការ set into design straight ទៅចាមកទៅគឺថាអត់ចេញស្អីទេបាទអញ្ចឹងនៅក្នុងចំណុចកន្លែងនេះគឺឃើញថាយើងវាអត់មាន watermark បាទយើងនៅការlog on យើងចូល LoadingScreenយើងត្រូវមាននៅដូចជាសមរភូមិបាទអញ្ចឹងមិនចឹងបងចឹងជួយយើងសាកធ្វើអញ្ចឹងទៅមួយ style អូខេហើយកូនខាត់នៅជាមួយប៉ុណ្ណឹងអូខេហើយកសែវដាក់ចូលមកទៅ downloadនេះគឺយើងមានមូលដ្ឋានគឺ LoadingScreen ទៅចាប់តាម asset ចូលមកកាន់ download ហើយទាញ screenshot ដាក់ចូលអូខេ right click ចូលមកកាន់ spline to the UI single spline click apply យ៉ាងណាមិញដាក់ឈ្មោះថា LoadingScreenឥឡូវយើងធ្វើការចូលមកកាន់ UI ទៅទៅ LoadingScreen ហើយឃើញថាទាញនៅ image ដែលយើងបាន cut ទីដល់ចូលចុះអូខេប៉ុណ្ណឹងគឺឲ្យដឹងច្បាស់ថាគឺជាកន្លែងដែលជាការ LoadingScreen ឥឡូវយើងធ្វើការនៅ slider ដែលយើងពី loading បាទ slider បាទ loading program loading program set with the gun the keep page high which is going to be passive background which is going to be opaque alpha has a handle slider but fill area fill is going to be green guide and yellow but how to take our job can loading by set the maximum value can be or tin the value can load ឥឡូវនេះគឺឃើញថាយើងឲ្យច្បាស់ថាត្រូវអត់ប៉ុណ្ណឹងបាទប៉ុណ្ណឹងបានអញ្ចឹង perfect
ឥឡូវនេះគឺយើងត្រូវការនៅវាទៅមាន text ដែលបញ្ជាក់ថាអូខេយើង loading បានប្រហែលបានអញ្ចឹងដើម្បីត្រូវការ text គឺយើងត្រូវការ set នៅ high កម្ម80 right click ចូលមកកាន់ UI click Class Pro which is going to be program txt set the width ពីកាន់250 ហើយ text is going to be program home size which is going to be 25 text នៅចំកណ្ដាលហើយ1ហើយយើងនិយាយថារយៈពេលខ្លី1អញ្ចឹងឥឡូវនេះយើងត្រួតពិនិត្យមើលបន្តិចតើយ៉ាងណាមិញគឺបន្ទាប់ពីយើងធ្វើរួចដល់យើងប្រកាសនេះគឺត្រូវតែ set attribution នៅខាងក្រោមតមកទៀតគឺយើងត្រូវការទាញឡើងខាងលើទៅប៉ុណ្ណាហើយគឺយើងមើលបន្តិចតើមិនដែរប៉ុណ្ណឹងបានទេបាទ classic មកទៀតបាទនេះប៉ុណ្ណឹងអូខេប៉ុណ្ណឹងគឺយើងអាចធ្វើយកกันជាមួយទៅដែរចេះhandle នេះlàលឿនđấyមើលដាក់មកជួយដល់អូខេចេះសំខាន់យើងមើលថាតើវាត្រូវអត់ចឹងយើងមកផ្សំមកតែយកទៅប៉ុណ្ណឹងសពនេះខ្ញុំរងធំដែរជួយមើលទៀតប៉ុណ្ណឹងបានទៅវាធំពេកហើយ perfect អូខេនៅក្នុងអេពីសូតនៅក្នុងថ្ងៃនេះគឺខ្ញុំសន្មតណាទៀតហើយបាទយើងហៅមិញគឺ lobby ទីដាក់ពីមុខ message box LoadingScreen ដាក់ពីមុខ lobby message box នេះគឺត្រូវតែនៅខាងកូនរបស់គឺថាបើកគេថាពណ៌នេះហ្នឹងអញ្ចឹងគឺ message box គឺត្រូវតែខាងកូនព្រោះយ៉ាងទៀត message box គេ take alpha សេរីខ្លួនទៅ50តែមើលទៅឃើញនៅខាងកូនបាទអូខេអញ្ចឹងនៅក្នុងអេពីសូតនៅក្នុងនេះគឺខ្ញុំសន្មតធម្មតាទៀតហើយកុំភ្លេចបាទសូវសៀនឲ្យ server project មុនចាស់ជំកម្មទៀតអញ្ចឹងយើងនឹងបន្តទៀតបាទ